បងប្អូនមួយចំនួនប្រហែលជាពិចារណាក្នុងការបើកភ្នាក់ងាររបស់ធនាគារវិញក៏ប៉ុន្តែមិនទាន់ដឹងថាតើគេមានលក្ខខណ្ឌអីខ្លះហើយត្រូវការដើមទុនចំនួនប្រមាណអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំសូមលម្អិតទាក់ទងនឹងលក្ខខណ្ឌក៏ដូចជាដើមទុនដើម្បីបងប្អូនអាចបើកភ្នាក់ងារវិញបាន Tractor Holland ធន់រឹងមាំកម្លាំងខ្លាំងធ្វើការលឿនសន្សំសំចៃប្រេង 30% ល្អបំផុតសម្រាប់ការងារកសិកម្មនាំចូលនឹងចែកចាយដោយក្រុមហ៊ុន Angkor Green ហើយចំពោះលក្ខខណ្ឌនឹងគឺមាន7ចំណុចសំខាន់សំខាន់ដែលទី1នេះគឺបងប្អូនត្រូវមានសាច់ប្រាក់គ្រប់គ្រាន់ដើម្បីប្រតិបត្តិការចំណែកទី2ត្រូវផ្តល់សេវាចំនួន8ម៉ោងក្នុងមួយថ្ងៃណាហើយចំណែកទី3នោះគឺបងប្អូនត្រូវមានចំណេះដឹងភាសាអង់គ្លេសហើយទី4ត្រូវមានទីតាំងល្អមានកន្លែងគិតលុយនិងមានកាមេរ៉ាសុវត្ថិភាពចំណែកទី5បងប្អូនត្រូវមានមនុស្សយ៉ាងតិចគឺ2នាក់នៅប្រចាំការក្នុងការបើកភ្នាក់ងារវិញនឹងហើយចំណែកទី6គឺត្រូវមានស្លាកសញ្ញាត្រឹមត្រូវមុននឹងបើកប្រតិបត្តិការហើយចំណែកទី7បងប្អូនដែលមានកម្រងបើកភ្នាក់ងារវិញនេះគឺបងប្អូនត្រូវតែមានគណនីទាំងប្រាក់រៀលនិងប្រាក់ដុល្លារមុននឹងចុះឈ្មោះធ្វើជាភ្នាក់ងារវិញបាទអានេះគឺជាលក្ខខណ្ឌទាំង7ដែលគេតម្រូវបើសិនជាបងប្អូនចង់បើកភ្នាក់ងារវិញហើយចំពោះដើមទុនវិញគឺខុសគ្នារវាងការបើកនៅទីជនបទហើយនិងបើកនៅទីប្រជាជនអញ្ចឹងតកតងនឹងបើសិនជាបងប្អូនចង់បើកនៅទីជនបទគឺគេតម្រូវឲ្យមានដើមទុនចាប់ពី6,000 ដុល្លារឡើងទៅហើយបើសិនជាបងប្អូនចង់បើកនៅទីប្រជុំជនគឺគេតម្រូវឲ្យមានដើមទុនចាប់ពី 10,000 ដុល្លារឡើងទៅបាទអានេះគឺជាលក្ខខណ្ឌហើយនឹងដើមទុនដែលបងប្អូនត្រូវមាននៅពេលដែលបងប្អូនចង់បើកភ្នាក់ងារវិញហើយតាក់ទងនឹងភ្នាក់ងារវិញនេះគឺបងប្អូនអាចតាក់ទងទៅធនាគារវិញដើម្បីសួរនាំបន្ថែមដើម្បីអាចបើកជាភ្នាក់ងារវិញបានបាទអរគុណច្រើនជួបខ្ញុំវីដេអូក្រោយ